នេះគេហៅថាស្អាតបែបរ៉ុកស្អាតប្លែកទៀតហើយយប់មិញនេះអប្សរកុនកញ្ញាស្លៀកមួយឈុតនេះធ្វើឲ្យแฟนៗទ្រាំមិនបានក៏ចូលទៅខមមិនជាច្រើនថាចាថាតើអារម្មណ៍របស់แฟนយ៉ាងណាខ្លះហើយឈុតសម្លៀកបំពាក់ដែលអប្សរកុនកញ្ញាគាត់ស្លៀកក្នុងកម្មវិធីយប់មិញនេះចារូបរាងយ៉ាងម៉េចបងប្អូនអញ្ចឹងយើងចូលទៅទស្សនារូបភាពក៏ដូចជាស្ដាប់នៅព័ត៌មានលម្អិតនេះទាំងអស់គ្នាតែម្ដងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក Cambodian Idol រដូវកាលទី4វគ្គ Live Show បានឈានចូលមកដល់សប្តាហ៍ទី4ហើយកាលពីយប់នេះថ្ងៃទី7ខែសីហាឆ្នាំ2022ក្នុងវគ្គនេះដែរបេក្ខជនទាំង10រូបគឺតម្រូវឲ្យច្រៀងនៅចម្រៀងជាចង្វាក់ Rock នៅលើឆាកដ៏អស្ចារ្យដែលបានរៀបចំនិងធ្វើឡើងនៅឯ Studio ទូរទស្សន៍ហងមាស HD TV ក្នុងសាលទំនើប Eon Mall សែនសុខជាន់ទី2ក្នុងនោះទាំងគណៈកម្មការទាំង4និងបេក្ខជនបានចូលរួមប្រឡងបានធ្វើការតុបតែងខ្លួនយ៉ាងទាន់សម័យមើលទៅពិតជាស្អាតសង្ហានិងតាក់ភ្នែកខ្លាំងណាស់រំលេចទៅដោយការតុបតែងប្លែកៗរៀងៗខ្លួននារីត្រីដ៏សែនត្រជាក់នេះគេក៏សម្លឹងឃើញម៉ាក់ឆូលីផងដែរដោយតែងខ្លួនក្នុងឈុតសម្លៀកបំពាក់លាយពណ៌ផ្កាឈូកឡើងស្រស់តែអស់កៅភ្នែកแฟนៗដែលកំពុងទស្សនាផ្ទាល់ហើយក៏បានធ្វើឲ្យគ្រប់គ្នាទប់ចិត្តមិនជាប់ឡើយដល់ថ្នាក់សុំថតជាមួយថែមទៀតផងមើលទៅពិតជាពោពេញទៅដោយស្នាមញញឹមនិងសេចក្តីសុខណាស់កញ្ញាបានភ្ជាប់សារខ្លីមួយថាពីមួយសប្តាហ៍ទៅមួយសប្តាហ៍មានគ្រប់រសជាតិគ្រប់ស្ទីលឥឡូវមកសាកបែបរ៉ុកជាមួយនឹងចាចកញ្ញាម្ដងមើលឃើញរូបភាពស្អាតស្អាតទាំងនេះរួចអ្នកគ្រប់គ្រងមិនតិចណាស់នោះទេនាំគ្នាចូលទៅនិយាយត្រង់ត្រង់ថា So cute mommy នៅក្រៅស្អាតសាហាវ mommy សម្រស់ឡើងក្មេងសាហាវហ្មង idol ស្អាតខ្លាំងណាស់ប្លែកគ្រប់វគ្គ mommy ស្អប់ណាស់ idol មួយឈុតណាក៏ស្អាតស្អាតខ្លាំងមែនតើ Wow ស្រស់ស្អាតដល់ហើយអរគុណបែបម៉េចក៏ស្អាតដែរ idol អូនស្អាតប្លែកគ្រប់សប្តាហ៍បងកញ្ញាកាន់តែកាចឃើញនៅក្រៅកាន់តែស្អាត idol ចានេះអត់ទាន់អស់ហើយណាបងប្អូនណានៅមានការចូលរួមខមមិនជាច្រើនពាន់ខមមិនទៀតប៉ុន្តែនេះគឺពេលវេលារបស់យើងខ្លីអញ្ចឹងយើងលើកឡើងយកមកជម្រាបជូនខ្លីខ្លីខ្លះខ្លះជូនទៅកាន់បងប្អូនដែលតែងតែតាមដានព័ត៌មានរបស់អប្សរកុនកញ្ញាផងដែរនេះព្រមសម្រាប់យើងរូបភាពសម្លៀកបំពាក់របស់គាត់នៅក្នុងកម្មវិធី Cambodian Idol យប់មិញចាពិតជាបែប Rock ស្អាតខ្លាំងមែនទែនតែម្ដងចានិយាយទៅគឺអ្នកជ្រើសរើសសម្លៀកបំពាក់ជូនគាត់ហើយនិងអ្នកផាត់មុខណាគឺជំនាញហ្មងពេលបែបថាបុរាណយើងផាត់មុខបែបម៉េចស្លៀកពាក់បែបម៉េចដល់ពេលមកឡើងសម័យវឹកសម្លៀកបំពាក់បែបម៉េចផាត់មុខបែបម៉េចចង់និយាយថាមើលទៅគឺស៊ីគ្នាហ្មងណាស៊ីគ្នាបែបថាមិនមែនកៅផ្សេងមុខផ្សេងសក់ផ្សេងនេះអត់ទេសក់មុខសម្លៀកបំពាក់ស្បែកជើងនិងគ្រឿងអលង្ការលម្អខ្លួនគឺស៊ីគ្នាតែម្ដងបងប្អូនចាពិតជាមិនសរសើរមិនបានមែនណាបងប្អូនណាពីមួយសប្តាហ៍ទៅមួយសប្តាហ៍គឺសម្គាល់ឃើញថាការតុបតែងខ្លួនរបស់គាត់គឺទាញយកអារម្មណ៍អ្នកមើលបានច្រើនខ្លាំងមែនទែនចាគឺអ្នកណាក៏មិនសរសើរមិនបានដែរចាព្រោះស្រស់ស្អាតស៊ីគ្នាខ្លាំងមែនទែនណាបងប្អូនយើងចាចាប្រសិនបើយើងនេះគឺយើងចែករំលែកខ្លីៗព័ត៌មានរបស់អប្សរកុនកញ្ញាក្នុងការជ្រើសរើសនៅសម្លៀកបំពាក់ក្នុងកម្មវិធី Cambodian Idol រដូវកាលទី4នេះជូនទៅកាន់លោកអ្នកត្រឹមប៉ុណ្ណឹងណាអញ្ចឹងសម្រាប់ព័ត៌មានក្រោយៗទៀតបងប្អូនណាកុំភ្លេចរងចាំទស្សនាអស់គ្នាហើយដើម្បីបានទទួលព័ត៌មានក្រោយៗតោះតាបងប្អូនចុច follow page ហើយដាក់ cipher ឲ្យខ្ញុំម្នាក់មួយហើយជួបជាមួយនឹងខ្ញុំតាមរយៈព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតផងដែរសូមអរគុណ។